សេលិខិតខ្ចីលុយឲ្យឯងចាំចប់ចូលឆ្នាំចាំគិតទៀតខ្ញុំនិយាយហើយអរគុណឯងណាស់ពិតមែនហើយគាត់មិនដឹងទេថានីសៀងតុងសន្សំលុយ 1000 យ៉ននេះត្រូវត្បិតបៀតការហូបចុកប៉ុណ្ណាត្រូវរងទុក្ខលំបាកខ្លាំងប៉ុណ្ណាតែគាត់ដឹងច្បាស់ថាទឹកចិត្តមួយនេះសេចក្តីល្អមួយនេះគាត់មិនអាចជំពាក់បានទេហើយក៏មិនដាច់ចិត្តធ្វើបាបទៀតដែរចាប់ពីពេលនោះមកឆាវសៀវជុនតែងតែសង្កេតមើលនីសៀងតុងគ្រប់ពេលវេលានាងបានរកឃើញថាមនុស្សនៅចំពោះមុខនេះពិតជាខុសគ្នាស្រឡះពីនីសៀងតុងនៅក្នុងការចងចាំរបស់នាងពេលត្រូវមិត្តរួមការងារធ្វើបាបនិងវាយដំគាត់មិនដែលតបឡើយគឺទ្រាំដោយស្ងៀមស្ងាត់ពេលឃើញឆ្កែអនេថាផ្កាប់មុខតាមផ្លូវគាត់សុកចិត្តដកនំប៉័ងពាក់កណ្ដាលដែលនៅសល់ហុចឲ្យវាស៊ីដោយប្រុងប្រយ័ត្នភាពទន់ខ្សោយនិងសេចក្តីសប្បុរសនេះគឺជារឿងដែលនីសៀងតុងម្នាក់ដែលសាហាវយំក្នុងកាលពីមុនគ្មានថ្ងៃមានឡើយរកខ្ញុំលែងនិយាយពីរឿងរត់គេចខ្លួនទៀតហើយក៏លែងរស់នៅក្នុងភាពភ័យខ្លាចរាល់ថ្ងៃដែរថែមទាំងចាប់ផ្ដើមព្យាយាមទទួលយកមនុស្សម្នាក់នេះសូម្បីតែធានប៉ាវក៏ស្និទ្ធស្នាលនឹងពូនីនេះខ្លាំងណាស់ដែរធានប៉ាវចេញមកក្រៅមករីករាយថ្ងៃកំណើតរីករាយថ្ងៃកំណើតមានការអីហ្នឹងឯងធ្លាប់ប្រាប់ខ្ញុំថាចង់ធ្វើខួបកំណើតខ្ញុំចាំបានធានប៉ាវប្រាប់ពួកយើងទើបពួកយើងដឹងថ្ងៃកំណើតឯងគឺចំថ្ងៃបុណ្យបង្ហោះគោមដូច្នេះថ្ងៃនេះពួកយើងនាំគ្នាប្រារព្ធពិធីឲ្យឯងអរគុណអ្នកទាំងអស់គ្នាអរគុណណាស់ថ្ងៃបុណ្យបង្ហោះគោមឆ្នាំនោះគឺជាខួបកំណើតអាយុ30ឆ្នាំរបស់សៀងតុងគឺធានប៉ាវជាអ្នករៀបចំឲ្យគ្រួសារយើងបាននៅកំដរគាត់ថ្ងៃនោះគឺជាថ្ងៃដែលស្ងប់ចិត្តនិងមានក្តីសុខបំផុតចាប់តាំងពីពួកយើងបានរត់គេចខ្លួនអស់រយៈពេល10ឆ្នាំមកនេះនៅក្រោមពន្លឺទៀនក្រឡេកមើលស្នាមញញឹមដ៏ទន់ភ្លន់របស់នីសៀងតុងមើលទៅកាយវិការដ៏សប្បាយរីករាយរបស់ធានប៉ាវមើលទៅចិញ្ចើមដែលលែងជ្រួញរបស់ឆាវសែវជុនដើម្បីឲ្យអ្នកមើលឃើញការពិតដ៏សែនឈឺចាប់ថ្ងៃនោះឆាវសៀវជុនបានកំដរនីសៀងតុងទៅធ្វើបានបើកបរហើយបានឃើញអត្តសញ្ញាណប័ណ្ណរបស់គាត់ដោយចៃដន្យព័ត៌មាននៅលើអត្តសញ្ញាណប័ណ្ណនោះគឺដូចគ្នាពេះបិទនឹងនីសៀងតុងកាលពីមុនសូម្បីតែស្នាមបត់ដ៏សែនសំភ្នែកនៅក្បែរជ្រុងអត្តសញ្ញាណប័ណ្ណក៏ដូចគ្នាបេះបិទនឹងកាលពីមុនដែរអត្តសញ្ញាណប័ណ្ណដែលបរិសម្នាក់នោះកាន់គឺជាអត្តសញ្ញាណប័ណ្ណរបស់នីសៀងតុងមែនទេខ្ញុំចង់និយាយថាគាត់កាន់អត្តសញ្ញាណប័ណ្ណរបស់បងតុងកាលពីមុនមែនទេអត្តសញ្ញាណប័ណ្ណនោះគឺជាកាតដែលពួកយើងទៅធ្វើជាមួយគ្នាកាលពីមុនថ្ងៃខែឆ្នាំកំណើតរូបថតអាសយដ្ឋានសុទ្ធតែដូចបងស្រីសាក់គិតមើលឡើងវិញឲ្យច្បាស់មើលកាលពីមុនបងស្រីធ្លាប់ឃើញអត្តសញ្ញាណប័ណ្ណរបស់បងតុងដែរទេពេលរៀបចំអីវ៉ាន់ខ្ញុំក៏មិនបានឃើញដែរលើកដំបូងដែលបងស្រីសួរគាត់បងស្រីមានចាប់អារម្មណ៍ថាគាត់មានត្រង់ណាខុសប្លែកខ្លះទេមានខ្ញុំសួរគាត់ថាស្រុកកំណើតនៅឯណាគាត់ថានៅជនបទប៉ុន្តែគាត់បែរជានិយាយថាគាត់ធំដឹងក្តីនៅក្នុងក្រុងមិនដឹងពីរឿងរ៉ាវក្នុងភូមិទេសូម្បីតែទីតំបន់ក៏គាត់មិនស្គាល់ដែរសូម្បីតែថ្ងៃកំណើតដែលធានប៉ាវនិយាយក៏មិនមែនជាថ្ងៃកំណើតរបស់នីសៀងតុងដែរនោះគួរតែជាថ្ងៃកំណើតពិតប្រាកដរបស់គាត់ហើយចុះបើគាត់បានឃើញហើយហេតុអ្វីបានជាគាត់ធ្វើដូចជាគ្មានរឿងអ្វីកើតឡើងអញ្ចឹងហើយស្នាមរបួសរបស់គាត់នោះហេតុអ្វីបានជាវាស្ថិតនៅចំកន្លែងតែមួយដូចជាស្នាមរបួសរបស់បងដែរក្នុងផ្ទះទាំងមូលស្រាប់តែធ្លាក់ចូលទៅក្នុងភាពស្ងប់ស្ងាត់ដូចជាស្លាប់គ្មានសំបីតែសំឡេងខ្យល់ដកដង្ហើមខ្លួនប្រាណខ្ញុំត្រជាក់ងឹតក្នុងខួរក្បាលឡើងទេស្អាតសំណួរជាច្រើនបានផុសឡើងក្នុងចិត្តคล้ายជាខ្សែចំណងដ៏គ្រោះថ្នាក់មួយដែលរឹតខ្ញុំនឹងឆាវសៀវជន់យ៉ាងណែនបរិសម្នាក់ដែលស្លូតបូតទុនខ្សោយសប្បុរសនិងចិត្តទុនម្នាក់នេះតើពិតជានីសៀងតុងកាលពីមុនមែនទេបើមិនមែនទេចុះអត្តសញ្ញាណប័ណ្ណដែលដូចគ្នាបេះបិទនឹងកាលពីមុននេះបានមកពីណាចុះបើត្រូវមែនកាលពី10ឆ្នាំមុនសាកសពដែលពួកយើងកប់ដោយផ្ទាល់ដៃនោះជារបស់អ្នកណាទៅវិញគាត់ច្បាស់ជាបានរស់ត្រឡប់មកវិញហើយហេតុអ្វីបានជាមិនព្រមសងសឹកហើយហេតុអ្វីបានជាគាត់ល្អចំពោះធានប៉ាវខ្លាំងម្ល៉េះនៅពីក្រោយរឿងនេះតើមានលាក់បាំងការពិតអ្វីខ្លះដែលពួកយើងមិនហ៊ានស៊ើបសួរហើយក៏មិនអាចទទួលយកបានអត្តសញ្ញាណប័ណ្ណដែលបរិសម្នាក់នោះកាន់គឺជាអត្តសញ្ញាណប័ណ្ណរបស់នីសៀងតុងមែនទេខ្ញុំចង់និយាយថាគាត់កាន់អត្តសញ្ញាណប័ណ្ណរបស់បងតុងកាលពីមុនមែនទេអត្តសញ្ញាណប័ណ្ណនោះគឺជាកាតដែលពួកយើងទៅធ្វើជាមួយគ្នាកាលពីមុនថ្ងៃខែឆ្នាំកំណើតរូបថតអាសយដ្ឋានសុទ្ធតែដូចបងស្រីសាក់គិតមើលឡើងវិញឲ្យច្បាស់មើលកាលពីមុនបងស្រីធ្លាប់ឃើញអត្តសញ្ញាណប័ណ្ណរបស់បងតុងដែរទេពេលរៀបចំអីវ៉ាន់ខ្ញុំក៏មិនបានឃើញដែរដើម្បីបញ្ជាក់ការពិតពួកយើងបានអញ្ជើញនីសៀងតុងមកផ្ទះចំថ្ងៃខួបកំណើតរបស់ធានប៉ាវទើបតែរំលឹកពួកឯងតើពូកើតឆ្នាំអីដែរធានប៉ាវឆាប់សួរពូនីទៅមើលថាគាត់កើតឆ្នាំអីពូនីតើពូពិតជាកើតឆ្នាំអីទៅឆ្នាំមីបើកើតឆ្នាំវកដូចខ្ញុំល្អបាត់ទៅពួកយើងនឹងដូចជាស៊ុនអ៊ូខុងអញ្ចឹងមែនហើយស៊ុនអ៊ូខុងមានវិជាប្រែក្រឡាបាន72យ៉ាងទៀតផងពូនីបើពូអាចចេះប្រែក្រឡា72យ៉ាងមែនតើពូចង់ប្រែទៅជាអ្វីទៅ